ាបាទបងប្អូនទាំងគ្នាថ្ងៃហ្នឹងខ្ញុំចង់ស្លោម្ជូរគ្រឿងត្រីប្រាជាមួយនឹងកសាំងហើយយើងបេះត្រួយកសាំងផងដែរបងប្អូននេះត្រួយបេះយកទៅស្លោម្ជូរនៅនេះវាអត់សូវមានត្រួយដោយសារតែដើមខ្ពស់ពេកអញ្ចឹងទៅមើលមុខទៀតអូនេះបងប្អូនអើយមែនទេត្រួយកសាំងខ្ចីៗល្អនេះអានេះបានយកទៅស្លោដល់ទៅឆ្ងាញ់ហ្មងអាមានផ្លែវាអសូវមានត្រួយទេប៉ុន្តែអាដើមមិនទាន់មានផ្លែអញ្ចឹងវាលាស់ត្រួយល្អល្អណាខ្ចីខ្ចីក្លិនវាឈ្ងុយនេះបងប្អូនម្នាក់ត្រួយវាខ្ចីខ្ចីតែម្ដងអានេះយើងអត់មានយកអីធ្វើបន្លែទេគឺយើងយកអាត្រួយកសាំងហ្នឹងធ្វើបន្លែតែម្ដងត្រួយកសាំងហើយជាមួយនឹងផ្លែកសាំងហ្នឹងមណាបងប្អូនអើយវាថាលាស់នឹងខ្ចីខ្ចីតែម្ដងខ្ចីខ្ចីល្វិចបាយមកនេះអូខ្ចីខ្ចីល្អអាកសាំងហ្នឹងវាសបោបលាពេលហើយអាត្រួយនឹងទៅបលាវិទុនតែបើអាកលែងមិនមែនត្រួយវិញបលាវិលឹងរឹងបាទបងប្អូនទាំងគ្នាថ្ងៃហ្នឹងខ្ញុំមានត្រីប្រាហើយថ្ងៃនេះផងដែរគឺខ្ញុំស្លោម្ជូរគ្រឿងត្រីប្រាត្រួយកសាំងអញ្ចឹងប៉ះទៅមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំមុនដំបូងបំផុតត្រីប្រាចំនួន1ក្បាលប៊ីចេងស្ករអំបិលទឹកត្រីម្ទេសខ្ទឹមសរំដេងស្លឹកគ្រៃត្រួយកសាំងប្រហុកផ្លែកសាំងជាមួយនឹងសន្លឹកកន្ទ្រោបផងដែរ
ឥឡូវគ្រឿងផ្សំយើងបានគ្រប់អស់ហើយបងប្អូនអញ្ចឹងតោះទៅធ្វើជាមួយនឹងបរាទាំងអស់គ្នាហើយមុនដំបូងបំផុតដើម្បីឲ្យបានសម្លម្ជូរគ្រឿងព្រួយក្រសាំងយើងដ៏ឈ្ងុយឆ្ងាញ់មួយចានអញ្ចឹងយើងត្រូវដុតផ្លែក្រសាំងជាមុនសិនគឺយើងដុតក្នុងភ្លើងណាដុតមកបងប្អូនយើងដុតភ្លើងអញ្ចឹងទៅវាឈ្ងុយល្អដុតមកយើងដុតផ្លែក្រសាំងយើងឲ្យឡើងពណ៌ខ្មៅបន្តិចបន្តិចហៅថាក្រៀមទៅពេលដែលយើងស្លទៅវាឈ្ងុយណាហើយសម្លយើងដឹងថាឆ្ងាញ់ហ្មងចន្លោះពេលហ្នឹងបងប្អូនយើងមកហាន់ស្លឹកគ្រៃយើង3គល់មកត្រីនេះយើងហាន់វាឲ្យរាងស្ដើងស្ដើងបន្តិចដើម្បីងាយស្រួលក្នុងការបុកយើងបុកតាមផ្លែវាម៉ត់អញ្ចឹងសិនយើងហាន់ក្រាស់ពេកបុកទៅវាអត់ម៉ត់ទេធំតាន់ឈ្ងុយក្រសាំងយើងហើយយើងមើលសិនទៅកុំឲ្យវាខ្លោចជ្រុលមកខ្លោចខ្លោចច្បកមកល្មមបានហើយក៏សិនជាមានអាណាយើងដុតទៅជ្រុលខ្មៅច្បកអញ្ចឹងយើងកោសក្រៅក្រៅចេញតិចទៅនឹងបងប្អូនអញ្ចឹងឯតតតែអញ្ចឹងបាននេះឲ្យវាឡើងកឡាតអញ្ចឹងអូឆ្លោទៅឈ្ងុយណាហើយរសជាតិវាដឹងតែឆ្ងាញ់ហ្មងមានក្រៀមឈ្ងុយដាក់ល្មៀតចូលមកខ្ទឹមសម្ទេសគ្រឿងយើងម៉ត់ហើយយើងដាក់ទៅមួយឡែកសិនទៅដាក់ក្រសាំងយើងលាងស្អាតដើម្បីអស់ជាតិខ្ជុំជុំអស់ផែអីហ្នឹងបងប្អូនអញ្ចឹងសាំងយើងលាងរួចរាល់ហើយរំដេងដំThank you.
ាជាដុំតូចតូចចេះមកដើម្បីឲ្យពេលយើងដាក់ទៅវាជួយចាញ់ជាតិជូរមកហើយវាឈ្ងុយល្អកាន់ត្រីប្រាយើងជាកង់ខ្លីៗមកល្មមបងប្អូនស្រឡាញ់ប៉ុណ្ណាកាត់ប៉ុណ្ណឹងមកហើយប្រហុកចិញ្ច្រាំយើងចិញ្ច្រាំរួចរាល់ហើយឥឡូវគ្រឿងផ្សំយើងរួចរាល់អស់ហើយបងប្អូនអញ្ចឹងតោះយើងចាប់ផ្ដើមទៅស្លតែម្ដងដាក់ឆ្នាំងលើចង្ក្រានមកបន្ទាប់មកចាក់គ្រឿងយើងប្រហុកចូលពីចូលគ្រឿងយើងជាមួយប្រហុកឲ្យឈ្ងុយចូលទៀតហ្នឹងកលែងបាក់ត្បាល់ហើយយើងបុកមិញជាប់ត្បាល់បងប្អូនកលែងណាស្លឹកត្រូវយើងដុតវាសិនដើម្បីវាឈ្ងុយដុតវាខ្លោចបែបហ្នឹងມັນវាឈ្ងុយល្អពីយើងដុតហើយយើងបោលវាដាក់មកតមកទៀតស្លឹកត្រួយកសាំងយើងដាក់ចូលមកThank you.
គ្រាន់តែឲ្យវាសពនសពនបន្តិចទេបងប្អូនអត់មានទុកវាយូរទេដាក់ម្ទេសថែមទៀតមកដូចមកនេះបងប្អូនអើយឆ្អិនហើយទៅញ៉ាំមកណាក្តៅក្តៅហុយហុយឈ្ងុយឈ្ងុយឆ្ងាញ់ឆ្ងាញ់ទៅញ៉ាំបាទបងប្អូនអរគុណឥឡូវសម្លម្ជូរគ្រឿងផ្លែកសាំងត្រួយកសាំងយើងរួចរាល់ហើយនេះបងប្អូនជាមួយនឹងត្រីប្រាអូកសាំងអាពេលដុតអញ្ចឹងនិយាយពីថាឈ្ងុយណាស់បងប្អូនអើយជាតិមកបងប្អូនអាត្រីប្រានឹងវាសបុកខ្លាញ់ហ៎ឆ្លងអញ្ចឹងអញ្ចឹងដាក់ទៅចាប់ជាតិគ្នាមកនិយាយទៅជាមួយអាត្រួយកសាំងនឹងឆ្ងាញ់មែនបងប្អូនអើយត្រួយសាំងយើងឯងបងប្អូនអ
បាទបងប្អូនទាំងអស់គ្នាខ្ញុំទៅតាមមកពីបេះផ្លែទៅគៀបក្តាមបងប្អូននេះផ្លែល្អល្អមែនទែនវាមានទុំខ្លះខ្ចីខ្លះចាស់អីចឹងអាទុំអត់សូវជូរទេតែសម្រាប់អាខ្ចីយេះវិញជូរណាបងប្អូនកាលនៅក្មេងៗខ្ញុំជួយចិត្តបេះហូបណាពេលទៅគ្រាកូននៅតាមវាលស្រែថ្ងៃថ្ងៃនេះគឺខ្ញុំធ្វើជ្រក់ផ្លែទាំងគៀបក្តាមបងប្អូនបងប្អូនណាខ្លះធ្លាប់ហូបជ្រក់ទាំងគៀបក្តាមបងប្អូនហើយនេះមកយើងមកមើលគ្រឿងផ្សំយើងណាស់បងប្អូនទាំងអស់គ្នាសម្រាប់គ្រឿងធ្វើជ្រក់ផ្លែដង្កៀបក្តាមរបស់យើងអត់ច្រើនទេបងប្អូនគឺតិចតួចទេអញ្ចឹងតោះយើងទៅមើលមានអីគេខ្លះណងឯមុនដំបូងបំផុតគឺយើងត្រូវមានផ្លែដង្កៀបក្តាមជាមុនសិនបងប្អូនមិនថាចាស់ឬខ្ចីឬក៏ទុំទេគឺយើងអាចជ្រក់បានទាំងអស់បន្ទាប់មកទៀតមានអំបិលប៊ីចេងស្កររ៉ូឌី
ម្ទេសខ្ទឹមសអញ្ចឹងតោះយើងទៅធ្វើជ្រក់ផ្លែដង្កៀបក្តាមទាំងអស់គ្នាដំបូងបំផុតយើងដាក់ដាំទឹកជាមុនសិនទឹកនេះដើម្បីស្រុះផ្លែដង្កៀបក្តាមយើងបងប្អូនប៉ុន្តែយើងទុកឲ្យទឹកពុះសិនទៅបន្តទៀតយើងមកបេះផ្លែដង្កៀបក្តាមយើងទៅបេះវាឲ្យនៅឆ្មៃឆ្មៃបែបនេះត្រាំតែយើងបេះសម្ដងចាស់ចាស់នេះចោលថាទុកឲ្យវានៅឆ្មៃឆ្មៃបែបនេះមកចំដងវានឹងចាស់ចាស់អញ្ចឹងយើងបើយកចំដងចាស់ចាស់នេះចោលគេវិថាផ្លែវាបងប្អូនអើយម្នាក់ស្អាតមែនទែនមានចាស់មានខ្ចីមានទុំអីចឹងណានេះដោយសារតែខែហ្នឹងដល់ខែវាចាប់ផ្ដើមទុំហើយដល់ពេលអញ្ចឹងទៅវាមានទុំខ្លះខ្ចីខ្លះហើយក៏ចាស់ខ្លះចឹងណាយើងលាងផ្លែតាគៀបក្តាមយើងសិនមកយើងពុះហើយចឹងយើងដាក់ស្រស់ផ្លែជាស្ដាំយើងតាមដំកើយើងស្រស់ចឹងទៅដើម្បីឲ្យវាអស់ជាតិជូរខ្លះខ្លះចឹងណាព្រោះថានឹងវាជូរខ្លាំងបើមិនតែយើងដាក់សិតសិតវាអាចនឹងជូរជ្រុលចឹងយើងស្រស់វាបន្តិចតិចមកតាមមួយឲ្យវារៀងទន់ផងចាំដល់ពេលហើយយើងយកទៅជ្រក់វាចូលជាតិល្អហើយយើងមកបកខ្ទឹមយើងទៅThank you.
នោះបងប្អូនមកខ្ទឹមយើងមកចឹងហើយយើងបានទុកនៅយើងទុកទៅមួយឡែកសិនទៅទៅមកយើងដាក់ម្ទេសយើងបុកទៅយើងមកហើយដាក់ជាមួយខ្ទឹមនឹងមកទៅបងប្អូនដល់គ្នាបន្តពីយើងបុកសំគ្រឿងអីរួចរាល់យើងចាក់ខ្ទឹមសជាមួយនឹងម្ទេសដាក់ក្នុងចានមួយមកដាក់រំដេងស្ករហើយដាក់ទឹកត្រីចូលមកទឹកត្រីចំនួនមួយវែកបាយនេះដាក់មួយវែកបាយកន្លះមកបងប្អូនមកដាក់ទឹកខ្មេះចំនួនកន្លះវែកព្រោះថាទឹកគៀបក្តាមយើងជូរយើងកូរច្របល់វាសព្វទៅលេរួចរាល់ហើយបងប្អូនយើងភ្លក់មើលទៅថារសជាតិល្មមគួរសមយើងត្រូវការឲ្យរនៅបើអត់តល្មមអាចថែមគ្រឿងបានទៀតតែបើល្មមហើយគឺអត់ថែមទេនឹងឲ្យខ្ញុំភ្លក់រួចហើយយើងលេទឹកជ្រក់យើងរួចរាល់ហើយអញ្ចឹងយើងចាក់ដល់ទៀតតាមយើងនេះចាក់ទឹកដូចយើងជ្រក់ហ្នឹងបងប្អូនចាក់ចូលមកនេះបានទៅឃើញចង់ស្រាក់ទៅបងប្អូនហើយយើងលេវាសាប់ទៅអានេះយើងជ្រក់ព្រៀមហូបព្រៀមបងប្អូនដោយសារតែផ្លែទឹកក្តាមវាជូរស្រាប់ហើយអញ្ចឹងយើងមិនបាច់ជ្រក់ឲ្យជ្រុកទេជ្រក់ហូបបានព្រៀមតែម្ដងអានេះរៀងស្ទើរមកតិចតិចតែតែហិលណាបងប្អូនអើយបើតែថាអត់ក្រហមអញ្ចឹងមែនណានេះបងប្អូនអើយមើលតើតំណងណានេះជ្រក់ភ្លាមហូបបានភ្លាមអត់មានចាំយូរទេបងប្អូនដោយសារតែផ្លែដង្កៀបក្តាមយើងក៏វាមានជាតិជូរស្រាប់ហើយហើយយើងដាក់លាយជាមួយនឹងទឹកស៊ីអ៊ូអើទឹកស៊ីអ៊ូទឹកខ្មេះបន្តិចទៅគឺហូបបានហើយឆ្ងាញ់តែម្ដងបងប្អូននេះបងប្អូនអើយម្នាក់ដាក់ត្រីយើងមកនឹងហើយដោយសារតែខ្ញុំហ្នឹងមាញ់ហ្នឹងមេឃភ្លៀងទៅពេលអញ្ចឹងទៅរត់ទៅជ្រកមកលុបសិនមិនភ្លៀងទេតែវាខ្យល់រលឹមតិចតិចហើយក៏យកបាយកកតែបន្តិចមកហូបឯងសារទៅហូបបាយកកជាមួយអាចជ្រក់នឹងឆ្ងាញ់ណា